ញ្ចឹងបានព្រះអង្គសម្ដែងថាសេចក្តីទុក្ខមិនមែនកើតពីណាឲ្យទេវាកើតពីតណ្ហាក្នុងចិត្តរបស់យើងយល់អាតំណឹងឲ្យបានតណ្ហាមានន័យថាយើងត្រូវការយើងត្រូវការអញ្ចេះត្រូវការអញ្ចោះចង់ឲ្យគេអញ្ចេះចង់ឲ្យគេអញ្ចោះអានឹងហើយជាសេចក្តីទុក្ខផ្លូវចិត្តឃើញសច្ចធម៌ព្រះអង្គមានដែលសម្ដែងថាសេចក្តីទុក្ខកើតពីកូនអត់ស្ដាប់កើតពីអ្នកដតីជេរបចោកើតពីអ្នកដតីក្បត់កើតពីអ្នកដតីអញ្ចេះអញ្ចោះអត់ទេគឺកើតពីតណ្ហាផ្លូវចិត្តខ្លួនឯងយល់តំណឹងឲ្យបានហ្នឹងហើយតែយើងស្ដាប់ធម៌ស្ដាប់ធម៌នឹងស្ដាប់កន្លែងហ្នឹងឲ្យយល់ថាសេចក្តីទុក្ខមិនមែននរណាឲ្យទេគឺកើតពីតណ្ហារបស់យើងតណ្ហានឹងវាចង់ទៅផ្លាស់ប្ដូរអារបស់ខាងក្រៅអញ្ចឹងបាទខ្ញុំផុសមួយថ្ងៃមុននេះខ្ញុំថាចិត្តចេះតែលំបាកព្រោះមិនបានថែរក្សាចិត្តឲ្យបានល្អរវល់តែខ្វល់នឹងរឿងខាងក្រៅណាមានអ្នកខ្លះក៏ស្ដាប់យល់ផងដែរពាក្យថារឿងខាងក្រៅគឺជាមួយនឹងអារម្មណ៍ខាងក្រៅជាកូនក៏ដោយជានរណាក៏ដោយនរណាក៏ណាសិតតែរឿងខាងក្រៅទាំងអស់តែយើងអត់បានថែរក្សាចិត្តរបស់ខ្លួនឲ្យបានល្អព្រះពុទ្ធត្រាស់ថាចិត្តតាំងពុទ្ធតាំងសុខាវហៈណាការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខមិនមែនពុតតាំងគុតតាំងសហវហៈទេមិនមែនការគ្រប់គ្រងកូននាំមកនៅសេចក្តីសុខទេមែនទេគឺការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខឃើញទេរហូតដូចនាងបដាចៅអស់លីងកូនអស់លីងប្តីអស់ម៉ែឪអស់បងប្អូនអស់ប៉ុន្តែចុងបញ្ចប់នាងរកសេចក្តីសុខឃើញគឺសុខនៅក្នុងចិត្តឃើញទេហ្នឹងហើយអញ្ចឹងបើសុខហ្នឹងវាពាក់ព័ន្ធមួយកូនមួយប្តីប្តីស្លាប់អស់ហើយវាអស់សុខអលីងហើយមែននាងបដាចាដំបងឡើយនាងជួបទុក្ខខ្លាំងមហាខ្លាំងពីព្រោះអីពីព្រោះកាន់យកខុសត្រង់ថាសេចក្តីសុខរបស់ខ្លួននឹងនៅលើប្តីសេចក្តីសុខរបស់ខ្លួននៅលើកូនសេចក្តីសុខរបស់ខ្លួននៅលើម៉ែឪសេចក្តីសុខរបស់ខ្លួននៅលើទ្រព្យសម្បត្តិអញ្ចឹងហើយបានជានាងកើតទុក្ខរហូតដល់បាត់បង់សតិស្មារតីទៅជាឈួតរហូតដល់របូតខោអាវមិនដឹងខ្លួននឹងឯងដែលឈ្មោះថាយើងជាប់ជាមួយរបស់ខាងក្រៅឃើញទេអត់បានមើលថែចិត្តទេដល់ទៅជួបព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ឲ្យនាងមើលថែចិត្តឲ្យបានល្អនាងមិនត្រឹមតែអស់នៅសេចក្តីទុក្ខទេក្លាយជាស្ត្រីម្នាក់ដែលជាអ្នក